សែសក់ខូចសែសក់ឆេះសែសក់ស្ងួតឬក៏សែសក់រួញបែបណាទេបងប្អូនគ្រាន់តែមានផលិតផលយុគ9នៅក្នុងដៃតែមួយគត់បងប្អូននឹងទទួលបានផលចំណេញ100%អញ្ចឹងថ្ងៃនេះលោកគ្រូនឹងមកណែនាំបងប្អូនអំពីការអ៊ុតសក់ជាមួយនឹងប្រភេទថ្នាំយុគ9អ៊ុតត្រង់ដែលជាយុគសម័យថ្មីនៃបច្ចេកវិទ្យាចុងក្រោយនៃផលិតផលផងដែរអញ្ចឹងគឺមុននឹងយើងចាប់ដើមដល់ទៅការអ៊ុតអញ្ចឹងបងប្អូនត្រូវធ្វើការកក់សម្អាតដោយសែសក់គាត់មានសភាពស្អាតនិងបើកកោសិកាសក់សិនណាអញ្ចឹងយើងកក់ជាមួយនឹងស្គូខ្លាំងជំហានបន្ទាប់ក្រោយពីយើងកក់សក់របស់គាត់ស្អាតអស់ហើយអញ្ចឹងយើងធ្វើម៉េចជូតឲ្យស្រស់ទឹកបាយផ្លុំស្ងួតទេបន្ទាប់មកទៀតយើងធ្វើការអ៊ុតជាមួយនឹងថ្នាំអ៊ុតសក់ត្រង់យុគ9នេះតែម្ដងអញ្ចឹងនៅក្នុងការដែលយើងបញ្ចូលទឹកថ្នាំអ៊ុតយុគ9ដំបូងគឺយើងដាក់ទឹកថ្នាំកុំឲ្យដល់ជើងសក់ឬក៏ហៅថាកុំឲ្យប៉ះដល់សាច់ក្បាលបន្ទាប់មកយើងយកដៃយើងគៀបអស់ថ្នមថ្នមបែបនេះហើយឲ្យស្មើជាមួយសក់កុំឲ្យសកត់គៀថ្នាំចេញដាក់ថ្នាំដរិចពីគល់ដល់ចុងតែម្ដងហើយធ្វើការសិតឲ្យសពឬបែបនេះកុំឲ្យថ្នាំទៅប៉ះជាមួយនឹងសាច់ក្បាលអតិថិជនច្រើនហើយយើងដាក់ឲ្យស្មើមួយសក់បែបហ្នឹងមកកុំឲ្យដក់អូខេអញ្ចឹងក្រោយពីយើងបានដាក់ថ្នាំហើយយើងសិតសក់ឆែកសពទឹកថ្នាំស្មើអស់ហើយអញ្ចឹងទៅយើងធ្វើការលើកកន្ទុយសក់របស់គាត់បត់ឡើងទៅលើទៅហើយយើងធ្វើការជាមួយនឹងការដាក់មួកអប់មុននឹងយើងពាក់មួកអគ្គិសនីណាអប់សក់យើងពាក់មួកអប់សក់ធម្មតាដើម្បីកុំឲ្យសក់គាត់វាត្រជាក់យើងធ្វើបែបនេះវាមានសំណើមល្អនឹងងុំកម្ដៅហើយណាមួយអត់ប្រឡាក់ជាមួយនឹងមួកអគ្គិសនីយើងទៀតអញ្ចឹងក្រោយមកទៅយើងធ្វើការពាក់ជាមួយនឹងមួកអគ្គិសនីទៅលើសក់របស់គាត់អញ្ចឹងក្រោយមកគឺយើងបើកជាមួយនឹងកម្ដៅឲ្យអស់ណានេះគឺយើងបិទនេះគឺកម្ដៅ50%នេះកម្ដៅ100%អញ្ចឹងយើងធ្វើការបើកជាមួយនឹងកម្ដៅឲ្យបាន100%ដើម្បីឲ្យសក់របស់គាត់ងុំហើយនឹងជាមួយនឹងកម្ដៅហ្នឹងនឹងជ្រាបចូលថ្នាំទៅក្នុងខ្សែសក់គាត់បានជ្រៅហើយរយៈពេលទុកគឺយើងទុករយៈពេល1ម៉ោងយើងទុករយៈពេល1ម៉ោងនេះសម្រាប់តែសក់ពណ៌និងសក់ដែលមានសុខភាពខ្សោយណាបើសិនជាសក់របស់គាត់មានសុខភាពរឹងមាំមធ្យមយើងទុក1ម៉ោងកន្លះបើសិនជាសក់របស់គាត់មាំមែនទែនលក្ខណៈធម្មជាតិកាញ់រួញខ្លាំងឬក៏មាំខ្លាំងសូមយើងទុកបានរយៈពេល2ម៉ោងជាបំផុតណាអញ្ចឹងទើបសក់របស់គាត់មានសុខភាពល្អហើយនឹងត្រង់ល្អដូចគ្នាអញ្ចឹងក្រោយពីយើងដាក់ដល់ម៉ោងរយៈពេល1ម៉ោងហើយយើងធ្វើការដកមួកចេញបន្ទាប់មកគឺយើងធ្វើការទុកសក់របស់គាត់ត្រជាក់ទើបយើងធ្វើការយកសក់របស់គាត់ទៅលាងជាមួយនឹងទឹកឲ្យស្អាតប្រហែលជា70%យើងទុក30%មកវិញសម្រាប់ធ្វើការផ្លុំស្ងួតនឹងគៀបបន្តមកទៀតយើងធ្វើការសិតថ្នាំពីគល់សក់ដេញមកដល់ចុងសក់ណាឲ្យមានសភាពថ្នាំបដិញស្មើគ្នាស្ងួតស្មើអញ្ចឹងយើងធ្វើការលាបជាមួយនឹងអាហារលាប CH ពណ៌ឈូកអញ្ចឹងក្រោយពីលាបហើយតើយើងធ្វើការបាញ់ជាមួយនឹងអាហារបាញ់ខ្លាំងបាទដើម្បីជួយខ្សែសក់នឹងអាឡងនិងភ្លឺទន់អលាស់វាបាញ់អញ្ចឹងហើយបាញ់ឲ្យសើមអញ្ចឹងមកយើងធ្វើការតបម៉ាស្សាឬក៏យើងសិតដូចមិញដដែលដើម្បីថ្នាំហ្នឹងចូលសពចឹងក្រោយវាបាញ់ហើយដូចគ្នាអញ្ចឹងយើងធ្វើការសិតមកដើម្បីវាសពល្អទាំងលាបក៏សិតទាំងបាញ់ក៏សិតណាអញ្ចឹងក្រោយពីយើងបានធ្វើការលាបជាមួយនឹងអាហារលាបឈូកហើយបាញ់ជាមួយនឹងអាហារបាញ់សក់ខ្លាំងយេឡូពណ៌លឿងហើយអញ្ចឹងយើងធ្វើការជាមួយនឹងការផ្លុំស្ងួតឲ្យបានស្ងួត100%ទើបយើងធ្វើការគៀបសម្រាប់សក់គាត់ផងដែរគឺយើងគៀបជាមួយនឹងម៉ាស៊ីនគៀបប្រូហើយយើងបើកកម្ដៅអស់គឺកម្ដៅដល់ទៅ480តាមពិតយើងត្រូវតែគៀបសក់នឹងទៅតាមប្រភេទខ្សែសក់ណាព្រោះថាខ្សែសក់ធម្មជាតិឬក៏ខ្សែសក់មាំយើងអាចបើកម៉ាស៊ីននឹងអស់លេខណាប៉ុន្តែបើសម្រាប់ខ្សែសក់ខ្សោយដល់ខ្សែសក់ក៏មានពណ៌ធ្លាប់លាងធ្លាប់តឡើងទន់ឬក៏យឺតអញ្ចឹងយើងប្រើកម្ដៅតែត្រឹមតែពាក់កណ្ដាលបានហើយដើម្បីយើងគៀបទៅតាមសភាពសក់ឲ្យគាត់ស្ងួតនិងឆេះហើយសម្រាប់សក់មួយទៀតយឺតដូចកស៊ូអញ្ចឹងមានន័យថាគ្រាន់តែប៉ះទឹកយឺតទន់យាណាអាហ្នឹងគឺកម្ដៅទី1គឺកម្ដៅដែលយើងបើកពីម៉ាស៊ីនគ្រាន់តែយើងចុចម៉ាស៊ីនបើកឈឹបមកឆេះលេខណាគឺយើងយកលេខហ្នឹងមកគៀបតែម្ដងអត់មានចាំបាច់ចុចតម្លើងនឹងតម្លាក់ទៀតទេណាសម្រាប់ការប្រើប្រាស់ម៉ាស៊ីនហើយដូចខ្ញុំបញ្ជាក់អញ្ចឹងបើសិនជាគោលរបស់គាត់8នេះធម្មជាតិវាពិតជាមាំមែនអញ្ចឹងយើងបើកកម្ដៅម៉ាស៊ីនគឺកម្ដៅដែលក្ដៅអស់ផុតលេខសម្រាប់គៀបសក់ធម្មជាតិតែបើសិនជាផុតវាចូលធម្មជាតិមកសក់គាត់មានលាងមានអីរហូតដល់សក់ឆេះយើងគៀបទៅតាមសភាពខ្សែសក់ដូចខ្ញុំបញ្ជាក់ពីមុនហ្នឹងអញ្ចឹងអូខេអញ្ចឹងក្រោយពីយើងធ្វើការអ៊ុតសក់ជាមួយនឹងយុគ9ជូនគាត់ហើយអញ្ចឹងយើងឃើញថាខ្សែសក់របស់គាត់ក្រោយពីអ៊ុតហើយមានសភាពត្រង់ទន់និងរលោងភ្លឺតែម្ដងអញ្ចឹងបងប្អូនអាចអញ្ជើញមើលបានគឺសក់របស់គាត់មានសភាពទន់រលោងនិងភ្លឺយើងគោះមកគឺខ្សែសក់គាត់នឹងរលាស់ធ្ងន់តែម្ដងបាទអត់ហុយអត់ស្រាទេណាអូខេអញ្ចឹងសម្រាប់ខ្សែសក់របស់គាត់មិនថាមានខ្សែតូចខ្សែធំខ្សែសក់របស់គាត់មានសភាពឆេះស្ងួតយឺតយារយ៉ាងណាទេគាត់បងប្អូនមានផលិតផលមួយនេះនៅក្នុងដៃគឺបងប្អូនអាចអញ្ជើញអ៊ុតបានជូនគាត់គ្រប់ប្រភេទខ្សែសក់ទាំងអស់ជាពិសេសសក់ដែលមានបញ្ហាឆេះស្ងួតនិងខូចខ្លាំងតែម្ដង។